Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Ki alhamdulillah chatuk tha ni chi thngai ti 1 dael tawa មេតោទាំងអស់ដែលបានមកចូលរួមក្នុងការកម្មវិធីតាក់លីមរបស់យើងហើយយើងនឹងធ្វើបន្តអ៊ីនសាអល់ឡោះព្រោះឥឡូវយើងឃើញថាដោយសារចេះតែយឺតយ៉ាវបន្តិចដោយសារមេសិតរបស់យើងកំពុងតែធ្វើអញ្ចឹងតោះអញ្ចឹងវាអត់ទាន់បានរៀបរយគឺថាពេលដែលយើងរៀបរយហើយអ៊ីនសាអល់ឡោះគឺយើងរៀបកម្មវិធីឲ្យល្អជាងនេះទៅទៀតហើយពួកលិននឹងចូលរួមជាប្រចាំជាងជាទម្លាប់របស់យើងគឺលិនសូមរំលឹកពីការណាសិហាត់មួយចំនួនហើយបន្តមកចាំចុងម៉ោងទុកឲ្យមីតោបងប្អូនរបស់យើងគាត់មានសំណួរអីចាំសួរចោះយ៉ាគេយើងឃើញថាខែនេះគឺខែរ៉ាប៊ូលអាវ៉ាល់ហើយជាខែមួយដែលយើងពីមុនមកណាទម្លាប់របស់យើងក្នុងខែរ៉ាប៊ូលអាវ៉ាល់នេះគឺថ្ងៃ12កើតខែរ៉ាប៊ូលអាវ៉ាល់នាំទាធ្វើមឡុតមិនចឹងដល់កាលដល់គេធ្វើមឡុតហ្នឹងអ្នកខ្លះក៏ថាអេបានមឡុតហ្នឹងហើយក៏បានរិទ្ធិគីទៅបានជំមូបានអីហ្នឹងទៅជួបជុំគ្នាចឹងណាតាមពិតនៅក្នុងសាសនាអ៊ីស្លាមអ្វីដែលយើងចង់បំផុតទាំងតក់មីទាំងរូបលិនគឺយើងចង់បានផលសម្រាប់ឌុនយ៉ាស្លាមាត់ផងហើយដល់ថ្ងៃអាខិរ័តក៏យើងបានផលពីអល់ឡោះជាម្ចាស់មានន័យថាយើងបានសូរ្យគររបស់អល់ឡោះអញ្ចឹងវាតល់តែយើងនាំនេះតម្រង់ទិសដៅនៃការធ្វើអ៊ីបាដាតរបស់យើងចាប់ពីពេលដែលយើងនៅមានជីវិតនៅលើទុនយ៉ានេះពីព្រោះយើងឃើញជាក់ស្ដែងទាំងរូបលិនទាំងមីទាំងតោដូចអត់មានអីមួយដែលថាអាកំបាំងថាមនុស្សស្លាប់ជាបន្តបន្ទាប់ហើយស្លាប់ច្រើនទៀតយើងទាំងអស់គ្នាដូចជាសប្ដាហ៍រួចហើយកន្លងមកនេះដូចជា5ថ្ងៃសម្រាប់យ៉ាងមួយយប់ជាប់គ្នាទាំងអស់មិនចឹងនេះហើយគឺសេចក្តីស្លាប់គឺចឹងហើយដែលមីតោទាំងឡាននេះនៅអង្គុយឡើយនេះហើយយើងមិនមែនថានិយាយភាសាអក្រក់ស្ដាប់ទេដឹងណាទៅទៀតទេហើយដល់ទៅគេសែងទៅហើយអញ្ចឹងមានន័យថាចុងបញ្ចប់របស់យើងគឺគ្មានអ្វីក្រៅពីសេចក្តីស្លាប់ទេអញ្ចឹងអានេះឲ្យជាចំណុចខ្សោយមួយដែលមនុស្សត្រូវទៅប្រឈមអញ្ចឹងមនុស្សត្រូវគិតខ្លួនឯងឲ្យហើយថាគួរតែត្រៀមខ្លួនដើម្បីទទួលកសលផលបុណ្យដោយសារស្លាប់ជាមិនផុតឬក៏នៅរឹងទៅតឹងឬក៏ធ្វើនៅអ្វីដែលអល់ឡោះជាម្ចាស់អត់ប្រើហើយនាំអ្នកធ្វើដល់អ្វីដែលអល់ឡោះបង្កប់ប្រើនាំគ្នាមិនធ្វើអានឹងជាជំរឹះរបស់មនុស្សម្នាក់ម្នាក់ជាថ្ងៃនេះលិនសូមរំលឹកអំពីលក្ខណៈពិសេសរបស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃសាឡាំដែលនប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃសាឡាំគឺជារ៉ាសូលដ៏ពិតប្រាកដរបស់អល់ឡោះជាម្ចាស់មិនមែនជារ៉ាសូលคล้ายคล้ายទេមិនមែនជារ៉ាសូលដែលគេលើកបន្តពទេចង់និយាយថាអល់ឡោះតែងតាំងរ៉ាសូលមូហាម៉ាត់ពិតប្រកបមានបញ្ជាក់តាំងពីពេលនប៊ីយើងមូហាម៉ាត់សាឡាមមុនកំណើតនប៊ីមកម្លេះចង់និយាយថាសូម្បីតែគីតាបតោរ៉តរបស់នប៊ីមូសាគីតាបអិនជីលដែលអល់ឡោះបញ្ចុះមកលើនប៊ីអ៊ីសាក៏មានបញ្ជាក់អំពីអល់ឡោះថានឹងបង្កើតរ៉ាសូលចុងក្រោយឈ្មោះអាហ្មាត់គឺមានអញ្ចឹងមានន័យថានប៊ីយើងមូហាម៉ាត់សាឡាឡោះសាឡាមគឺត្រូវបានអល់ឡោះ
រំលឹកថានឹងតែងតាំងតាំងពីមុនកំណើតរបស់នប៊ីយើងមកម្លេះហើយនប៊ីយើងមូហាម៉ាត់សុសឡាមគឺត្រូវបានមនុស្សទទួលស្គាល់ទាំងអស់សូម្បីតែអ្នកនោះអត់ចូលកាន់សាសនាអ៊ីស្លាមក៏ទទួលស្គាល់ថាមូហាម៉ាត់ជារ៉ាសូលពិតប្រាកដដែរកាលសម័យនប៊ីយើងណាអញ្ចឹងនៅក្នុងសាច់រឿងនេះលិនសុំលើកយកដំណើររឿងមួយដែលជារឿងពិតមានអ្នកដែលឆ្លោះបញ្ចាំងអំពីលក្ខណៈពិសេសរបស់នប៊ីយើងសូម្បីតែអ្នកនោះមិនទាន់ជាអ៊ីស្លាមក៏ទទួលស្គាល់ថានោះជាបុគ្គលដែលល្អត្រឹមត្រូវដែរជារ៉ាសូលដែរហើយអ្នកដែលទទួលស្គាល់នេះមិនមែនជាមនុស្សសាមញ្ញទេគឺជាស្ដេចនៅប្រទេសរ៉ូមទទួលស្គាល់មានន័យថាគ្រាន់តែលឺដំណឹងសាកសួរអំពីលក្ខណៈរបស់នប៊ីយើងត្រូវបានគាត់ទទួលស្គាល់ថានោះគឺជារ៉ាសូលពិតប្រាកដហើយជានៅក្នុងដំណើររឿងនេះពេលដែលនប៊ីយើងមូហាម៉ាត់សឡាមមកដល់ទឹកដីមាឌីណាភារកិច្ចរបស់លោកគឺលោកតែងតែដាក់វ៉ាមានន័យថាអំពាវនាវមនុស្សពីខុសមកត្រូវនេះជាភារកិច្ចរបស់នប៊ីហើយការអំពាវនាវរបស់មនុស្សពីខុសមករបស់នប៊ីពីខុសមកត្រូវនេះដោយមានបទបញ្ជាពីអល់ឡោះជាម្ចាស់ចឹងនប៊ីយើងទៅពេលដែលមកដល់ទឹកដីមាឌីណានេះភូមិស្រុកដែលនៅជិតជិតមាឌីណានេះចូលអ៊ីស្លាមអស់ហើយប៉ុន្តែវានៅតំបន់ឆ្ងាយឆ្ងាយឧទាហរណ៍ថាឆ្លងប្រទេសប៉ិនពីមុនវាអត់មានប្រទេសដល់ឥឡូវទេណាអមរាព្រំបតុលប្រទេសយើងជាប់ប្រទេសណាបន្ទាប់មកប្រទេសណាអត់មានទេមានន័យថាវាដីនឹងវាទាំងអស់តែគ្នាហ្នឹងហើយនៅណាគ្រប់គ្រងតំបន់ណាគ្រប់គ្រងទៅជាពេលដែលនប៊ីយើងមកដល់មាឌីណានេះនប៊ីលោកសរសេរសម្បត្តិជាទម្លាប់របស់លោកគឺលោកសរសេរសម្បត្តិដើម្បីក្នុងន័យសម្បត្តិនឹងខ្លីទេខ្លឹមសាររបស់វាប៉ុន្តែក្នុងន័យបញ្ជូនទៅឲ្យស្ដេចអង្គនេះនៅតំបន់នេះតំបន់នេះដើម្បីឲ្យអញ្ជើញព្រះអង្គចូលកាន់សាសនាឥស្លាមនេះជាភារកិច្ចរបស់នប៊ីអញ្ចឹងពេលដែលនប៊ីមកដល់នឹងគឺថ្ងៃមួយគាត់បានសរសេរសម្បត្តិទៅបញ្ជូនទៅគេហៅថាស្ដេចនៃប្រទេសរ៉ូមគឺឈ្មោះហេរ៉ាក់លុនឬក៏អ្នកខ្លះហៅហេរ៉ាកាល់ហើយអ្នកដែលកាន់សម្បត្តិនប៊ីទៅនេះណាគឺជាសាហាបត្តិរបស់លោកដែលស្ម័គ្រចិត្តហើយនប៊ីតែកាលណាលើកសំណូមពរនឹងមកសាហាបត្តិគឺគាត់ថាគាត់នឹងធានាក្នុងការយកសម្បត្តិរបស់រ៉ាសូលសឡាមទៅដល់ដៃរបស់ស្ដេចអង្គណាដែលនប៊ីចង់បញ្ជូនទៅហើយអាម៉ាណាស់បំផុតគឺសាហាបត្តិនឹងឯងបើថាឲ្យផ្ទាល់ដៃគឺផ្ទាល់ដៃបានលេងឲ្យអត់មានថាទៅដល់នឹងផ្ញើជាមួយអ្នកនេះអ្នកនេះបញ្ជូនទៅឲ្យស្ដេចអត់ទេទៅឲ្យដល់អញ្ចឹងអ្នកដែលទទួលបន្ទុកនៅក្នុងដំណើររឿងនេះគឺឈ្មោះរបស់គាត់ឌីយ៉ាទុលកាល់ប៊ីដែលជាអ្នកមានភារកិច្ចកាន់សម្បត្តិរបស់នប៊ីយកទៅដាក់វាស្ដេចហេរ៉ាក់លុននឹងឯងនៅប្រទេសរ៉ូមអញ្ចឹងពេលដែលស្ដេចអង្គនេះទទួលបានលិខិតនឹងហើយស្ដេចនឹងគាត់ហេរ៉ាក់លុននឹងគឺគាត់អត់ចេះភាសាអារ៉ាប់ទេហើយនប៊ីលោកសរសេរជាភាសាអារ៉ាប់ដល់ពេលទៅដល់នឹងគាត់អត់ទាន់មើលសម្បត្តិនឹងទេតែគាត់ដឹងថាពពួកអារ៉ាប់កូរ៉ូសនេះគឺមករ៉ូស៊ីប្រទេសគាត់នឹងច្រើនគឺប្រទេសសាមប្រទេសអីហ្នឹងគឺរ៉ូមនៅក្នុងតំបន់ហ្នឹងឯងប្រទេសរ៉ូមហ្នឹងអញ្ចឹងគាត់បានប្រកាសឲ្យមន្ត្រីរបស់គាត់ថាសួរមើលអ្នកដែលមករ៉ូស៊ីប្រទេសយើងនេះតំបន់យើងនេះមានអ្នកណាដែលចាប់ពូជពងជាមួយនឹងបុគ្គលដែលអះអាងថាខ្លួនឯងជានប៊ីដែរអត់ចង់និយាយថាស្គាល់មូហាម៉ាត់អត់អញ្ចឹងពេលនោះ
វាជាដំណើររឿងមួយដែលអាប៊ូសូហ្វយ៉ានខ្លួនឯងជាអ្នកដែលនិយាយព្រោះអាប៊ូសូហ្វយ៉ានជាតួអង្គសំខាន់ក្នុងពេលដែលផ្ដល់ព័ត៌មានទៅឲ្យស្ដេចហេរ៉ាក់ខ្លួននឹងឯងជាងអាប់ឌុលឡោះប៊ីនអាបាស៊ីក៏បាននិយាយថាខ្ញុំបានឮអាប៊ូសូហ្វយ៉ាននេះនិយាយដោយផ្ទាល់ពីមាត់គាត់មកមាត់ខ្ញុំដំណើររឿងនេះមានន័យថាពិតប្រាកដមកចឹងគាត់ថាអាប៊ូសូហ្វយ៉ានគាត់បាននិយាយថាពេលដែលខ្ញុំកំពុងតែមានន័យថាពេលហ្នឹងអាប៊ូសូហ្វយ៉ានដែលជាក្រោយមកខ្ល้ายជាពុកក្មេងនប៊ីហ្នឹងអត់ទាន់ចូលអ៊ីស្លាមទេចឹងគាត់ថាពេលដែលគាត់កំពុងតែមានបញ្ហាជាមួយនឹងនប៊ីហ្នឹងមានន័យថាជាសត្រូវនឹងគ្នាហ្នឹងណាហើយគាត់ក៏ធ្វើដំណើរទៅប្រទេសសាមដើម្បីជំនួញពួកអារ៉ាប់នេះវាយកទំនិញពីមកកាសម៉ាឌីណាទៅសាមហើយដល់ទៅពេលលក់អបានអស់ប្រទេសសាមប្រទេសប៉ាឡេស្ទីនពីអីពេលបច្ចុប្បន្នហ្នឹងណានៅជុំវិញហ្នឹងដល់លក់ទំនិញអស់ទិញពីប្រទេសសាមហ្នឹងយកមកមកកាសម៉ាឌីណាវិញយកមកកាសវិញពួកអារ៉ាប់ជំនាញខាងធ្វើជំនួញហ្នឹងឯងដល់ទៅពេលគាត់ថាពេលដែលគាត់ទៅដល់ប្រទេសសាមហ្នឹងស្រាប់តែមានសម្បត្តិមួយពីនប៊ីយើងមូហាម៉ាត់សឡាមនេះទៅកាន់អាចអង្គហេរ៉ុកកាលហ្នឹងឯងដល់ទៅពេលហ្នឹងហេរ៉ុកហ្នឹងក៏បានហៅមន្ត្រីរបស់គាត់ហ្នឹងហៅមកមកថាស៊ើបសួរមើលមានអ្នកណាជាអ្នកដែលចាប់ពូជពងជាមួយនឹងបរោះដែលផ្ញើសម្បត្តិមកឲ្យគាត់នេះឃើញទេចឹងពេលហ្នឹងគេស៊ើបសួរទៅថាមានតែអាប៊ូសូហ្វយ៉ានថាខ្ញុំជាអ្នកដែលមានសាច់ញាតិជាប់នឹងបុគ្គលហ្នឹងឯងពួកយើងដឹងថាអាប៊ូសូហ្វយ៉ានេះគឺជាពូជពងជាប់នឹងនប៊ីយើងមូហាម៉ាត់សឡាមដែរចឹងស្ដេចហេរ៉ាក់នឹងក៏បានហៅមន្ត្រីរបស់គាត់នឹងរៀបកម្មវិធីមួយជំនុំមួយហើយអញ្ជើញអាប៊ូសូហ្វយ៉ាននេះដើម្បីចូលជួបគាត់ចឹងអាប៊ូសូហ្វយ៉ាននេះបានចូលទៅជួបពេលហ្នឹងគេឲ្យគាត់អង្គុយមួយកន្លែងជាមួយនឹងអ្នកដែលមកជាមួយគាត់អាប៊ូសូហ្វយ៉ាននឹងថាមានអ្នកដែលមកជាមួយគាត់នឹងអ្នកដែលទៅរស់ស៊ីមួយគ្នានេះណាមកអង្គុយបើអង្គុយពីក្រោយហើយគាត់អង្គុយមុខដល់ចឹងស្ដេចអង្គនឹងក៏បាននិយាយទៅកាន់អ្នកដែលបកប្រែប្រាប់ថាឲ្យសួរវាមើលថាតើវាមានចាប់ពូជពងអីជាមួយនឹងបរោះដែលអួតខ្លួនឯងថាជានាវីដែលទៅអត់ហើយប្រសិនបើអ្នកដែលនិយាយប្រាប់គាត់អានេះសម្ដីរបស់ស្ដេចហេរ៉ុកនោះណាគាត់ថាបើសិនជាអ្នកនិយាយប្រាប់គាត់នឹងកុហកគាត់ក៏អ្នកទាំងអស់គ្នាកុហកតាមវាទៅកុហកដែរទៅចង់និយាយចឹងណាពេលហ្នឹងអាប៊ូសូហ្វយ៉ានខ្លួនឯងគាត់និយាយថាខ្ញុំសុំស្បត់នឹងអល់ឡោះប្រសិនបើខ្ញុំមិនខ្មាស់ទេឬក៏មិនខ្លាចអំណាចស្ដេចនឹងទេណាខ្ញុំច្បាស់ជាកុហកមានន័យថានិយាយរឿងប្រឌិតទៅលើនប៊ីហ្មងឲ្យខុសការពិតហ្មងប៉ុន្តែគាត់ថាគាត់មិនទេដោយសារទី1គាត់ខ្មាស់គេខ្លាចលោកអានិយាយកុហកហ្នឹងណាអញ្ចឹងចំណុចនេះជាមេរៀនមួយសំខាន់យើងទាំងអស់គ្នាថាសូមបីតាអាប៊ូសូហ្វយ៉ាននៅក្នុងនាមជាអ្នកដែលជ្រឹកនៅអល់ឡោះក៏ប្រកាន់នៅអាម៉ាណាស់មួយគឺអត់កុហកឃើញទេវាគួរណាស់ដែលវាអត់ពេញចិត្តនឹងនប៊ីអមែនគាត់គួរណាស់តែអត់ពេញចិត្តនឹងនប៊ីគាត់គួរតែនិយាយប្រាប់ស្ដេចថាបកគលនេះវាអាក្រក់ចេះអាក្រក់ចេះប៉ុន្តែគាត់ថាអត់ដាច់ខាតគាត់អត់កុហកអញ្ចឹងពេលហ្នឹងស្ដេចអង្គហេរ៉ុកហ្នឹងក៏បានសួរថាប្រាប់ទៅអ្នកបកប្រែថាឲ្យសួរមើលថាតើអ្នកឯងជាប់ពូជពងជាមួយនឹងបរោះនឹងអត់បរោះនឹងសំដៅទៅលើសមាជិកនប៊ីយើងមូហាម៉ាត់សូសឡាមអញ្ចឹងអាប៊ូសូហ្វយ៉ានថាខ្ញុំជាប់សាច់ញាតិជាមួយនឹងបរោះនឹងឯងហើយស្ដេចសួរទៀតថាហេរ៉ុកហ្នឹងក៏សួរថាចុះកាលឪពុករបស់បរោះនោះមានថាធ្លាប់ពូជពងរបស់ឬក៏ឪពុករបស់បរោះហ្នឹងសម្ដៅទៅលើនប៊ីមូហាម៉ាត់ធ្លាប់ជាស្ដេចត្រួតត្រាដែរឬក៏អត់មានថាមានពូជពងជាស្ដេចដែរឬក៏អត់ណាពេលហ្នឹងខ្ញុំបាននិយាយថាអត់ទេអត់មានជាប់ជាស្ដេចអីទេមានថាឪពុករបស់មូហាម៉ាត់ហ្នឹងអត់មានជាស្ដេចអីទេ
ឃើញទេបន្ទាប់មកអ្នកសួរនឹងក៏សួរទៀតតាមរយៈការបកប្រែនេះណាក៏សួរទៀតថាចុះអ្នកឯងមានធ្លាប់គិតថាអ្វីដែលមូហាម៉ាត់លើកមកនិយាយនឹងសុទ្ធតែជាការភូតកុហកដែរឬក៏អត់អាប៊ូសុបយ៉ានថាអត់ទេពួកយើងមិនដែលដឹងថាមូហាម៉ាត់កុហកម្ដងណាទេអត់សោះហើយក៏សួរទៀតថាចុះអ្នកដែលតាមមូហាម៉ាត់នឹងជាមនុស្សដែលមានលំដាប់មានន័យថាអ្នកមានមុខមានមាត់អ្នកមានបុណ្យស័ក្តិឬក៏ជាអ្នកដែលស្តប់ទុនខ្សោយអាប៊ូសុបយ៉ានឆ្លើយថាគឺជាអ្នកដែលទុនខ្សោយជាអ្នកដែលតាមគាត់សួរទៀតសំណួរពីស្ដេចនេះទៀតថាចំនួនដែលតាមមហាម៉ាត់វាកើនឡើងឬក៏វាថយចុះអាប៊ូសុបយ៉ានថាអត់ទេអត់មានរឿងថយមានតែកើនច្រើនទៅចឹងឃើញទេហើយក៏សួរទៀតថាចុះបើកើនអញ្ចឹងពេលដែលមានអ្នកប្រឌិតរឿងអាក្រក់ដាក់លើមហាម៉ាត់មានអ្នកបកក្រោយវិញទេមានអ្នកមរតាត់ទេចេញវិញមកអត់ចេញពីសាសនាឥស្លាមអត់ទេណាក៏ថាអត់ទេហើយធ្វើបាបមូហាម៉ាត់កាន់តែខ្លាំងកាលណាមនុស្សកាន់តែចូលកាន់តែច្រើនអានេះសម្ដីរបស់ពុទ្ធសុបយ៉ានទាំងអស់ណាឆ្លើយមួយដែរហើយក៏សួរទៀតថាស្ដេចសួរទៀតថាជនឯងមានធ្លាប់ធ្វើសង្គ្រាមជាមួយនឹងបុគ្គលនឹងអត់គាត់ថាធ្វើចុះយ៉ាងម៉េចដែរសង្គ្រាមនឹងគាត់ថាម្ដងឈ្នះម្ដងចាញ់ម្ដងគាត់ឈ្នះម្ដងខ្ញុំឈ្នះសង្គ្រាមគឺអត់ទៀតគាត់សួរទៀតថាចុះបុគ្គលនឹងមានដែរក្បត់កិច្ចសន្យាទេចំណុចសំខាន់ដែលស្ដេចសួរណាហើយរកសួរថាអត់ទេដាច់ខាតដែរក្បត់កិច្ចសន្យានិយាយមិនគឺចឹងសន្យាមិនគឺធ្វើដូចនេះឯងក៏សួរចុងក្រោយទៀតថាចុះពាក្យសម្ដីទាំងអស់នេះមានធ្លាប់មានណាធ្លាប់និយាយចឹងអត់ចង់និយាយថាមានអ្នកដែលធ្លាប់និយាយថាគាត់នោះល្អមនុស្សមិនដែរក្បត់កិច្ចសន្យាមនុស្សគឺថាមិនដែរនិយាយកុហកនិយាយអីមានអ្នកធ្លាប់និយាយចឹងអត់អពុសុបយ៉ាងថាអត់ទេអត់ដែលមានណានិយាយចឹងទេទៅលើកទី1ទេដែលព្រះអង្គសួរនេះឯងចឹងក៏សួរចុងក្រោយទៀតថាអើណែពេលដែលនិយាយចាប់ដល់ចំណុចនេះស្ដេចនឹងក៏បាននិយាយបញ្ជាក់ឡើងវិញទៅកាន់អ្នកបកប្រែឲ្យបកប្រែប្រាប់ថាលេងសួរថាអម្បាញ់មិញខ្ញុំសួរណែឯងអំពីពូជពងណែឯងថាខ្ញុំជាប់ពូជពងជាមួយនឹងបរិះនោះហើយនៅពេលដែលខ្ញុំសួរថាតើគាត់មានឪពុកជាស្ដេចដែរឬក៏អត់ណែថាអត់ទេមនុស្សធម្មតាហើយនៅពេលដែលខ្ញុំសួរថាតើបរិះនេះគឺអ្នកណាជាប្រភេទមនុស្សប្រភេទណាដែលតាមគាត់មានន័យថាអនុវត្តតាមគាត់ឬក៏ព្រមតាមគាត់នោះណាអ្នកឯងទាំងអស់គ្នាឆ្លើយថាគឺជាប្រភេទមនុស្សទុនខ្សោយដែលតាមគាត់មិនមែនអ្នកដែលមានមុខមានមាត់ទេហើយនៅពេលដែលខ្ញុំសួរអ្នកឯងថាតើមានធ្លាប់សង្ស័យថាគាត់ជាមនុស្សនិយាយកុហកអត់អ្នកឯងឆ្លើយថាអត់ទេមិនដែលទេមិនដែលកុហកសោះមកមហាម៉ាត់ហើយនៅពេលដែលខ្ញុំសួរថាតើមានអ្នកដែលបកក្រោយចេញពីសាសនាអ៊ីស្លាមដែរឬក៏អត់អ្នកទាំងអស់គ្នាឆ្លើយថាអត់ទេអត់ដែរទេគឺនៅតែរហូតអញ្ចឹងបានគាត់ឆ្លើយបន្តថាអញ្ចឹងបានស្ដេចនឹងឲ្យតម្លៃថាអ្វីដែលអ្នកឯងឆ្លើយទាំងអស់នេះនោះហើយជាគោលជំនឿពិតប្រាកដកាលណាអ៊ីម៉ានចូលទៅក្នុងបុគ្គលណាហើយណាទោះបីគេនិយាយអាក្រក់យ៉ាងម៉េចក៏ដោយអ៊ីម៉ាន់នៅតែអ៊ីម៉ាន់ដដែលស្ដេចនេះក៏ឲ្យតម្លៃចឹងហើយពេលដែលខ្ញុំសួរណែឯងថាមនុស្សកើនឬក៏ថយណែឯងថាកើននោះហើយជាសិហ្វាត់របស់រ៉ាសូលមានន័យថាដាក់វ៉ាស់ពិតប្រាកដអំពីវនីពិតប្រាកដគឺគ្មានទេការមនុស្សថយមានតែកើន
ហើយនៅពេលដែលខ្ញុំសួរនរឯងថាចុះមានអ្នកដែលគេថាថានិយាយពាក្យសារនឹងមុនអត់នរឯងថាអត់ទេដោយសារខ្ញុំបារម្ភថាបើមានអ្នកនិយាយជាងមុនក្រែងមូហាម៉ាត់នឹងនិយាយតាមគេលក្ខណៈនឹងតាមគេតែអ្វីអ្វីទាំងអស់នេះគឺនរឯងប្រាប់មកគឺអត់ទេចុងក្រោយគាត់សួរថាប្រាប់ខ្ញុំមកមើលថាតើបរោះនេះប្រើនរឯងឲ្យធ្វើអីប្រើពួកនរឯងទាំងអស់គ្នាឲ្យធ្វើអីនៅទឹកដីមកកាសហ្នឹងឬមកទីណានេះអាប៊ូសុហ្វយ៉ានបាននិយាយថាទី1គាត់ប្រាប់ឲ្យខ្ញុំសម្បេះយ៉ាងឲ្យពួកខ្ញុំប្រតិបត្តិសម្បេះយ៉ាងទី2ឲ្យពួកខ្ញុំប្រតិបត្តិហ្សាកាត់ទី3ឲ្យសីលទុររ៉ហ៊ីមភ្ជាប់សាច់សាលោហិតនឹងគ្នាកុំឲ្យបាយបាក់គ្នាឲ្យសោះទី4ឲ្យខ្ញុំថែរក្សាកេរខ្មាស់ឬក៏ថែរក្សាភាពថ្លៃថ្នូររបស់មនុស្សកុំពាក់ព័ន្ធរឿងស៊ីណាកុំពាក់ព័ន្ធរឿងប្រការអាក្រក់នឹងឲ្យសោះពេលនឹងស្ដេចអង្គនោះនិយាយថានោះហើយគឺជានាប៊ីពិតប្រកបសៃហេរ៉ាកាលគាត់ថានោះហើយជាសិផាត់នាប៊ីពិតប្រកបហើយប្រសិនបើខ្ញុំដឹងថាអល់ឡោះនឹងជ្រើសរើសរ៉សូលចុងក្រោយចេញពីចំណោមក្នុងចំណោមពួកណែឯងណាច្បាស់ជាខ្ញុំទៅនៅតំបន់ហ្នឹងហើយក្រែងលោកបានខ្លាចទៅជារ៉សូលរបស់អល់ឡោះហើយខ្ញុំសុំស្បត់នឹងអល់ឡោះប្រសិនបើខ្ញុំអាចខ្ញុំនឹងទៅដើម្បីលៀងជើងមូហាម៉ាត់លៀងបាតជើងមូហាម៉ាត់ពីព្រោះបកគលនេះនឹងคล้ายទៅជាអ្នកដែលគ្រប់គ្រងសូម្បីតែជើងរបស់ខ្ញុំឈរនៅតំបន់នេះក៏មូហាម៉ាត់នឹងគ្រប់គ្រងដល់ទីនេះដែរនេះជាសាក្សីពិតប្រាកដអ្វីដែលនៅហេរ៉ាបានលើកឡើងពេលដែលគាត់និយាយដល់ចំណុចនេះគាត់ថាយកសបុតមកសបុតដែលបកគលនឹងផ្ញើមកយកមកខ្ញុំដល់ឲ្យយកមកគាត់ប្រាប់ឲ្យបើកហើយអានគាត់ស្ដាប់ជើងសម្បត្តិរបស់នប៊ីយើងតែសេខ្លីទេប៊ីស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមផ្ដើមដោយប៊ីស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមយើងដឹងហើយម៉ាក់ណាប៊ីស្មិលឡាដោយនាមរបស់អល់ឡោះដ៏មហាសទ្ធានិងមហាអណិតស្រឡាញ់នេះជានាមនេះជាប៊ីស្មិលឡាដែលយើងសូត្រសពថ្ងៃមីនមូហាម៉ាត់រ៉ស៊ូលីឡាអ៊ីឡាហិរ៉ាក់ឡាអាស៊ីមរ៊ូមសម្បត្តិនេះគឺពីមូហាម៉ាត់រ៉ស៊ូលរបស់អល់ឡោះឃើញទេមូហាម៉ាត់រ៉ស៊ូលរបស់អល់ឡោះគាត់ថាយ៉ាងណាជូនចំពោះស្ដេចអង្គហេរ៉ាកាល់ដែលជាស្ដេចប្រទេសរ៉ូមអាសសាឡាមុនអាឡាម៉ានីតតបអលហ៊ូដាសូមសេចក្តីសុខកើតមានចំពោះអ្នកណាហើយដែលព្រមតាមការចង្អុលបង្ហាញតែមានតែឲ្យណាអម៉ាបាហ្វាអ៊ីននីអដអ៊ូកាប៊ីឌីអាយាតិលអ៊ីស្លាមខ្ញុំសូមអំពាវនាវព្រះអង្គទៅតាមការឲ្យអនុវត្តតាមគោលការណ៍របស់សាសនាឥស្លាមអេសលីមតេស្លាមបើព្រះអង្គចូលកាន់សាសនាឥស្លាមបានស្លាមាត់ឯភាសាខ្លីៗណាអេសលីមយុតិកលឡោះអាយរកាមរតៃបើព្រះអង្គព្រមចូលកាន់សាសនាឥស្លាមអល់ឡោះនឹងផ្ដល់ឲ្យព្រះអង្គនៅផលបុណ្យស្ទួនហ្វាអ៊ីនតាវ៉ាល់ឡៃតែបើព្រះអង្គបដិសេធហ្វាអ៊ីនណាឡៃកាអ៊ីស្មាលអារីស៊ីយីនគឺព្រះអង្គនឹងទទួលកំហុសខុសឆ្គងទាំងអស់របស់អ្នកណាហើយដែលតាមព្រះអង្គលើផ្លូវខុសប៉ុណ្ណឹងសម្បត្តិរបស់នប៊ីឃើញហើយនៃទូលំទូលាយគ្រប់គ្រាន់ហើយលោកក៏បានសូត្រអំពីអាយ៉ាត់កូរ៉ានដែលបង្ហាញថាអះលុលគីតាបហើយនឹងនេះគឺមានសិទ្ធស្មើគ្នាមានន័យថាអល់ឡោះបង្កើតមកទាំងអស់ប៉ុន្តែត្រូវគោរពអល់ឡោះតែមួយគត់អត់មានគោរពអ្នកណាផ្សេងទេអល់ឡោះបញ្ជាក់ក្នុងកូរ៉ានអញ្ចឹងណាហើយចូលធ្វើសាក្សីនៅក្នុងបន្ទូលរបស់អល់ឡោះថាចូលធ្វើសាក្សីចូលដឹងឮចុះថាពិតប្រាកដណាស់ពួកយើងនេះជាអ្នកមូស្លីមបង្ហាញច្បាស់ជាងមក
ពេលដែលគាត់សូត្រដល់ចំណុចនេះឬក៏ពេលដែលគេអានឲ្យលោកស្ដាប់ដល់ចំណុចនេះអ៊ីម៉ានវាចូលនៅក្នុងខ្លួនរបស់គាត់ជំនឿណាចឹងសំឡេងប៉ុន្តែអាមន្ត្រីដែលនៅក្រោមអាវ៉ាហ្នឹងអត់ព្រមស្រែកលឡូលឡាពេញទាំងអស់ថាអត់ទេអត់មានទៅជឿឃើញហ៎រហូតដល់ចុងក្រោយអ្នកដែលកាន់សបុតទៅហ្នឹងណាគឺឌីហយ៉ាអលកលប៊ីហ្នឹងគាត់ថាដល់ទៅពេលមន្ត្រីហ្នឹងវានិយាយអញ្ញៃថាអត់ព្រមហើយស្ដេចហេរ៉ុកហ្នឹងគឺគាត់ទំនោរទៅរកចូលអ៊ីស្លាមហើយពួករឿងពិតរបស់វាពួកគាត់ដឹងសួរទៅដឹងដំណឹងហ្នឹងហើយពួកគាត់ជាអ្នកដែលកាន់សាសនាគ្រីស្ទានកាន់សាសនានប៊ីអ៊ីសាអាឡៃសាឡាមសម័យនោះចឹងគាត់ដឹងទាំងអស់នៅក្នុងគីតាបអិនជីលគីតាបតរ៉តហ្នឹងគាត់អានទាំងអស់ចឹងគាត់ដឹងថាអ្វីដែលអាប៊ូសុហ្វយ៉ានលើកឡើងហ្នឹងនោះហើយគឺជាបកគលដែលអល់ឡោះបានជ្រើសរើសពួកបានបញ្ជាក់នៅក្នុងគីតាបតរ៉តនិងអិនជីលដូចគ្នាចឹងគាត់ជាអ្នកចេះគាត់លំអៀងទៅរកការចូលហើយដល់តែមន្ត្រីក្រោមនេះគឺសំឡេងអ៊ូអរដល់ពេលហ្នឹងត្រូវជាដេញលះយ៉ាអលកលប៊ីនេះចេញសិនអ្នកដែលកាន់សបុតទៅហ្នឹងនឹងក្រុមដែលមកជាមួយថាទៅក្រៅសិនបើឥឡូវកំពុងអត់ស្រួលហើយអីហ៎ញ៉ៃញ៉ៃហ៎ពេលហ្នឹងលះយ៉ាកលប៊ីគាត់និយាយថាគាត់និយាយក្នុងចិត្តរបស់គាត់ណាគាត់ថាខ្ញុំសង្ឃឹមថាអ្វីដែលរ៉ាសូលរបស់អល់ឡោះដាក់វ៉ាស់នៅពេលនេះនឹងលេចចេញនៅការពិតនឹងលេចចេញមានន័យថានឹងមានអ្នកទទួលស្គាល់ការពិតដល់ក្រោយមកទៀតហេរ៉ុកនឹងគាត់បានបញ្ជាទៅមន្ត្រីទាំងអស់ថាឲ្យអនុវត្តតាមអ្វីដែលមូហាម៉ាត់មានន័យថាជ្រក់ក្រោមការគ្រប់គ្រងរបស់មូហាម៉ាត់បញ្ជាមកចឹងប៉ុន្តែមន្ត្រីអត់ព្រមអាខ្លះទៅបិទទ្វារបិទអីលែងស្ដាប់តែក្រោយមកគាត់ក៏បានណែនាំរំលឹកប្រាប់ថាមានតែបុគ្គលនេះទេជារ៉ាសូលពិតប្រាកដព្រោះអល់ឡោះបានបញ្ជាក់នៅក្នុងគីតាបតោរ៉តគីតាបអ៊ីនជីលតាំងពីមុននប៊ីយូហាម៉ាត់កើតជារ៉ាសូលនោះចឹងមាននេះក៏ដឹងពិតប្រាកដចឹងសាច់រឿងរបស់វាគឺជាប់ត្រង់ថាអត់ទាន់ច្បាស់ថាតើហេរ៉ុកនឹងគឺគាត់ចូលអ៊ីស្លាមឬក៏អត់ទេប៉ុន្តែគាត់បានសន្យាថាបើសិនជាគាត់មានឱកាសគាត់នឹងទៅលាងជើងមូហាម៉ាត់ដោយផ្ទាល់ដៃគាត់ហើយគាត់ថ្នាក់ជាគេហៅថាចក្រភពមួយណាដែលគ្រប់គ្រងគាត់ថាចឹងគាត់ដឹងពិតរបស់វាចឹងនៅក្នុងដំណើររឿងនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាសូមបីតើបកគលនឹងអត់ទាន់ជាអ្នកដែលខ្លាយជាអ្នកមូស្លីមជាអ្នកអ៊ីស្លាមក៏ដោយណាក៏ទទួលស្គាល់ថានោះគឺជាមូហាម៉ាត់ពិតប្រាកដដែរប៉ុន្តែដោយឡែកអ៊ូម៉ាត់មូហាម៉ាត់ពេលបច្ចុប្បន្ននេះអ្នកខ្លះអត់ទាន់ទទួលស្គាល់មូហាម៉ាត់តែជារ៉ាសូលទេនៅកន្លែងណាបើមៃតូសារីលណំកាលីម៉ាអ៊ីស្ហាដអលឡាអ៊ីឡាឡោះវ៉ៃស្ហាដអានណមូហាម៉ាត់រ៉ាសូលឡោះឯទួនអាយថាមកមិនទាន់ស្គាល់ទទួលស្គាល់មូហាម៉ាត់មិនកើតពាក្យថាទទួលស្គាល់នប៊ីយើងមូហាម៉ាត់សសឡាមគឺទទួលស្គាល់សមាសភាពបុគ្គលនប៊ីជាអ្នកដែលទទួលវ៉ាហីពីអល់ឡោះមកហើយហើយត្រូវប្រតិបត្តិតាមអ្វីដែលនប៊ីបានប្រើនិងកុំធ្វើនៅអ្វីដែលនប៊ីបានហាមអញ្ចឹងយើងងាកទៅវិញថ្ងៃ12កើតខែរ៉ាប៊ូលអាវ៉ាលនប៊ីមានធ្វើអត់អត់ទេដឹងអត់ទេតោះថាអត់ទេអីចុះដល់អ្នកធ្វើបំពេញណាឃើញទេអានឹងឥឡូវហៅថាមិនតាមនោះអញ្ចឹងលិទ្ធជឿជាក់ថាកាលាយើងអល់ហាំទូលឡាវាស្លាមាត់ហើយណាវាស្លាមាត់ហើយខេតរបស់យើងហើយមកសិទ្ធធំធំរបស់យើងនេះគឺដូចអត់មានទេឥឡូវអ្នកខ្លះក៏លើកឡើងថាឯខំទិញអាសល់លវាតនឹងចង់ស្លាប់ទើបចេះឥឡូវលែងបានជំនូបណ្ដោយកុំស្ដាយអីអាជំនូនឹងបើសិនជាវាអត់ពិតប្រកបទេព្រោះមួយស្លាមអត់បើអត់ពិតប្រកបគឺកុំអីតែបើវាមានពិតប្រកបនាំអ្នកធ្វើទៅគ្មានអ៊ីបាដាតណាមួយដែលបន្សល់ទុកហើយសាហាបតអត់ដឹងហើយសាហាបតអត់ប្រឹងប្រែងធ្វើវាអត់មានទេ
ម្នាក់ម្នាក់សាហាបរបស់រ៉ាស៊ូលឡោះចាំថ្ងៃណាយើងលើកអំពីការប្រឹងប្រែងរបស់សាហាបនប៊ីណារុកឈ្គីលរុកគ្រប់អ៊ីបាដាតទាំងអស់ឲ្យតែមានយកមកធ្វើទាំងអស់ចុះហេតុអីបានជាកម្មវិធីនឹងមួយវាអត់មានសាហាបធ្វើអានេះយើងត្រូវស្វែងយល់ណាបែរយល់ទាំងអស់គ្នាគឺវាអត់មានហើយចឹងចំណុចនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាពាក្យថាអ៊ុម្មាត់មូហាម៉ាត់ពាក្យថាស្រឡាញ់នប៊ីយើងមូហាម៉ាត់ទុនសលសាឡាំវាតល់តែយើងធ្វើនៅអ្វីដែលរ៉ាស៊ូលបង្កប់ប្រើហើយយើងមិនត្រូវធ្វើនៅអ្វីដែលរ៉ាស៊ូលមិនធ្វើនឹងហាមឃាត់នោះទេកាលណារ៉ាស៊ូលអត់ធ្វើមានន័យថានោះហើយជាការហាមឃាត់របស់នប៊ីយើងមូហាម៉ាត់ទុនសលសាឡាំអូចឹងចំណុចនេះបានជាលិនលើកឡើងដូច្នេះហើយយកគិតាមអានសូត្រឬប្រវត្តិរបស់នប៊ីតទៅនឹងរឿងពិតរបស់នៅពីយើងមហាម៉ាសសឡាមដោយសារវាមានភាពផុសផុលនៃការសួរក៏គ្នាច្រើនរហូតដល់អ្នកខ្លះឆ្លោះប្រកែកគ្នាវាបាត់ស្ថានភាពវាបាត់អីលក្ខណៈជាអ៊ីស្លាមចំពោះមួយណាយូរទៅលេងនិយាយពីហុកុំហ្នឹងនិយាយពីរឿងក្រុមនេះអានេះក្រុមនេះអានេះក្រុមនោះអញ្ចឹងណាហើយធាតុពិតយើងជាអ៊ីស្លាមដូចគ្នាយើងមានតែមានកូរអានយើងមានហាឌីសយើងមានបន្ទាប់ពីសាហាបត់នប៊ីមកខលីហ្វាទាំង4អប៊ូបកាអ៊ូម៉ាត់អ៊ូស្មានអាលីក្រាន់តែ4អ្នកហ្នឹងណាបន្ទាប់ពីនប៊ីមក40ឆ្នាំបាននប៊ីវ៉ាហ្វាត់មក40ឆ្នាំបានផុតអ្នក4អ្នកហ្នឹងហើយរឿងអីបើអ៊ីបាដាតហ្នឹងវាអត់មានមកធ្វើអ្នកទាំងអស់ហ្នឹងអត់ធ្វើតែញ៉េហើយសាហាបត់បន្តមកទៀតមកច្រើនណាស់រហូតដល់គូរូនមានន័យថាសតវត្សដែលល្អហ្នឹងគឺ300ឆ្នាំបន្ទាប់ពីនប៊ីយើងវ៉ាហ្វាត់ទៅសតវត្សទី3មានន័យថា300ឆ្នាំបន្ទាប់ពីនប៊ីណាហើយកម្មវិធីថ្ងៃ12កើតខារ៉ាបុលអាវ៉ាល់ហ្នឹងក៏អត់មានដែរក្នុងរង្វង់300ឆ្នាំហ្នឹងអត់មានទេអញ្ចឹងវាល្មមដែលយើងអស់ចិត្តថាគ្មានដាក់សំណួរទៅថាបើរ៉ាស៊ូលអត់ធ្វើសាហាបត់ខលីហ្វាទាំង4អត់ធ្វើហើយនឹងអ្នកផ្សេងផ្សេងទៀតបន្ទាប់ពីនឹងរហូតដល់300ឆ្នាំវាអត់មានសោះតើយើងគួរដែរឬអត់ចំណុចនេះណាបលិនលើកនេះគឺមិនមែនសម្ដៅតវ៉ាដែលយើងបានបញ្ចប់វាហើយនោះទេណាបលិនចង់និយាយថាអ៊ីបាដាតផ្សេងផ្សេងណាក៏ដោយបើសិនជាមិនមាននៅក្នុងសុណាររបស់នប៊ីទេហើយយើងធ្វើថ្ងៃក្រោយទៅយើងមិនដឹងយកអីទៅនិយាយជាមួយនឹងអល់ឡោះជាម្ចាស់ទេព្រោះអល់ឡោះនឹងសួរហើយអល់ឡោះសួរថាអ៊ីបាដាតដែលអ្នកឯងធ្វើនេះឬក៏កំណត់ត្រាត្រូវតែមានហើយអ៊ីបាដាតដែលយើងធ្វើនេះសើមាននប៊ីមានធ្វើឲ្យមើលឬក៏អត់ហើយចំណុចពិចារណាមួយទៀតលិនជឿជាក់ថាតើបើយើងដាក់សំណួរណាតើអល់ឡោះនឹងកាត់ក្តីមនុស្សទៅតាមការដឹកនាំរបស់មូហាម៉ាត់ដែលជារ៉ាស៊ូលរបស់អល់ឡោះឬក៏កាត់ក្តីមនុស្សទៅតាមការយល់ឃើញរបស់មនុស្សសម្រាប់អ៊ីបាដាតច្បាស់ជាអល់ឡោះយកតាមរ៉ាស៊ូលរបស់ទ្រង់ហើយព្រះអល់ឡោះបានដាក់ច្បាប់មកលើនប៊ីយើងបានដាក់អីអីមកលើនប៊ីហើយដល់យើងធ្វើតាមរ៉ាស៊ូលទៅហើយហើយបែរទៅជាខុសបែរទៅយើងកាត់ក្តីតាមអ្នកផ្សេងវិញវាអល់ឡោះសាឡាំហើយអល់ឡោះប្រាប់ថាអល់ឡោះអត់សាឡាំទេអល់ឡោះអត់សាឡាំទេអញ្ចឹងកន្លែងនេះលិនសុំទាញអារម្មណ៍តុមីតវ៉ាឲ្យបានថាឲ្យបានជីអីសាអល់ឡោះជីញយញយនឹងជួបគ្នាហើយសុំឲ្យមីតស្វែងយល់ពីការរៀនសូត្រព្រោះស្ថានភាពពេលបច្ចុប្បន្ននេះអាមិនពិតនោះណាវាបុកចូលលើរឿងពិតច្រើនមែនទែនអញ្ចឹងប្រសិនបើយើងគ្មានគ្រឹះពិតប្រកបសម្រាប់ការប្រតិបត្តិនៅក្នុងសាសនាអ៊ីស្លាមទេអត់មានគោលពិតប្រកបទេអង្គើឲ្យមិនហើយគេនិយាយមកទំនងហ្មងប៉ុន្តែទំនងលុះត្រាតែមានច្បាប់ប្រើចាំទំនងតែបើអត់មានច្បាប់ប្រើទេកុំទំនងឲ្យសោះព្រោះអ៊ីបាដាតដែលយើងត្រូវថតចម្លងនេះថតចម្លងពីនប៊ីមកមិនមែនថតចម្លងពីបុគ្គលណាផ្សេងទេมันអាចថតចម្លងពីខួរក្បាលបានទេអ៊ីបាដាតនេះឥឡូវប្រសិនបើមីតកិតអ៊ុលឡោះនៅក្នុងហាឌីសនប៊ីថាសម្វេះយ៉ាងសុណាត់សវុះពីរកាត់ហ្នឹងណាល្អជាងអ្វីដែលមាននៅលើទុនយ៉ាទាំងអស់តែពីរកាត់ទេ
ហើយបើតវ៉ាមីដាក់សំណួរថាយេបើពីរកាត់ល្អប៉ុណ្្នឹងហើយលេងសពោះ4មកបានទេអត់ទេឃើញទេឃើញទេអត់បានទេព្រោះនប៊ីថាតពីហើយនប៊ីលោកធ្វើតពីរកាត់ទេហើយវាល្អជាងទុនយ៉ាចេះលិតចូលហើយនឹងតិចចុះមីសួរថាយេតពីរកាត់នេះល្អជាងទុនយ៉ានឹងអ្វីអ្វីដែលមាននៅលើទុនយ៉ាទាំងអស់ដូចអត់ទំនងអត់ទេបើគិតមិនដល់អត់ទំនងមែនពីព្រោះអ៊ីបាដាតអានចង់និយាយថាទុនយ៉ានេះកលែងដែលវិនិច្ឆ័យអន្តរាយមិនចឹងឥឡូវឧទាហរណ៍បុគ្គលកម្នាក់គាត់មានអាយុ90ឆ្នាំដែលគាត់ថាគាត់90ឆ្នាំនឹងនិកម័តដល់អល់ឡោះឲ្យគាត់នឹងវាបបោមានតាំងពីឡានមានតាំងផ្ទះវាមានថានិកម័តដល់អល់ឡោះឲ្យនឹងវាបបោវាមកកំ ple មកមកចាក់មកគេហៅថាគាត់អ្នកមានតែចុះគ្មានខ្វះអីទេប៉ុន្តែបើយើងប្រៀបសម្រាប់ថ្ងៃអាខិរ័តគឺអមតៈអានេះវិនិច្ឆ័យ90ឆ្នាំនោះអនុអមតៈនោះឃើញទេជាងវាខុសគ្នាឆ្ងាយហ៎បើទោះបីអនុបានតិចជាងនឹងក៏ប៉ុន្តែវាអមតៈដល់លគុណនោះវាច្រើនជាងឃើញទេអញ្ចឹងបាននបីថាវាល្អជាងអ្វីដែលមានទុនយ៉ាហើយនៅអ្វីទាំងអស់ដែលមានទុនយ៉ាมันបានស្មើនឹងសម្បីយ៉ាងសុណាត់សុវោះពីរកាទេអញ្ចឹងកន្លែងនេះសុមីតទាំងអស់គ្នាលិនរំលឹកខ្លួនឯងក៏ដូចមីតថាយើងស្ងប់អារម្មណ៍ត្រឹមអ្វីដែលមាននៅក្នុងច្បាប់កុំបន្ថែមកុំថាងដូចមីណា2តតលឺមីថា2មីខ្សោយ2ថែម4លិន16អត់បានទៅវិញទេអានេះខុសបដ ாய் ហើយហ៎ខុសបដ ாய் ចេះអ៊ីបាដាតគឺអញ្ចឹងឯងណាឥឡូវយើងមើលអ្វីដែលយើងធ្លាប់ធ្វើពីមុនមកលិនតន់តិចទេអារឿងធ្វើមឡុតនោះលិនតន់តិចទេតឡាក់បលើហ្នឹងសិនអ្នកបាច់លាជឥឡូវនេះបាច់លាហើយនឹងផឹកទឹកហើយទឹកពីមុនមានថ្លាដល់ឥឡូវណាអាទឹកលក់យើងហ្នឹងហើយដាក់ហ្នឹងមើលតតណារៀងបាច់ដៃក៏ខ្សោយហ៎អាធុងនោះឆ្ងាយមានចូលណាចូលឡាបេះហ្នឹងតណ្ដើមនេះហ្នឹងអាលាជលាញពីផ្ទះទៅហ្នឹងហើយតក៏បាចចឹងទៅដល់បាចទៅវាមានដល់អនុណាហើយលាជវាស្រាលចល់ទៅវិញខឹងតក់ទៀតប៉ុន្តែយើងមើលអញ្ចឹងគាត់លើកឡើងយ៉ាងម៉េចហេតុផលដែលធ្វើនោះណាទី1សល្លាវ៉ាត់លើនប៊ីមែននៅក្នុងការធ្វើមកឡុននឹងសល្លាវ៉ាត់លើនប៊ីប៉ុន្តែសល្លាវ៉ាត់ប្រមាណដូចជាលិនចាំដូចជា100ឯងបើចាំធ្វើ100ឯងហើយមានអ្នកស្រែកខ្លាំងទៅឈប់ការសល្លាវ៉ាត់អត់ខុសទេមិនតក់យើងទៅសល្លាវ៉ាត់ឲ្យច្រើនប៉ុន្តែហេតុអីបានជាយើងចាំតែសល្លាវ៉ាត់តែថ្ងៃ12កើតឧទាហរណ៍ឃើញទេយើងសល្លាវ៉ាត់ថ្ងៃណាក៏សល្លាវ៉ាត់ដែរអល់ឡោះថាអ៊ីនណឡោះវ៉មាឡាអ៊ីកាតូយូសល្លូនអាឡានប៊ីយ៉ាអាយូហាឡាហ្ស៊ីណាអាមនុសល្លូអាឡៃហ៊ីវ៉សាលីមូតាស្លីម៉ាពិតប្រកបណាអល់ឡោះមាឡាអ៊ីកាតរបស់អល់ឡោះសល្លាវ៉ាត់លើនប៊ីអញ្ចឹងអល់ឡោះបានណែនាំថាអោបណ្ដាអ្នកដែលមានជំនឿចូលអ្នកសល្លាវ៉ាត់លើនប៊ីបានច្រើនច្រើនអញ្ចឹងការសល្លាវ៉ាត់អត់ខុសទេកាន់តែច្រើនកាលណាក៏ល្អដែរប៉ុន្តែការយកសល្លាវ៉ាត់មកដាក់ថ្ងៃណាមួយដើម្បីកំណត់តែសល្លាវ៉ាត់តែថ្ងៃនោះអត់ត្រូវទេព្រោះអល់ឡោះអត់ហាមណាអល់ឲ្យធ្វើទូទៅឃើញទេហើយឡានជឿជាក់ថាកាលពីយើងធ្វើយើងដឹងថាហ្នឹងវាចង់បានប៉ះឡើដូចគ្នានឹងឯងបានធ្វើនោះប៉ុន្តែដល់យើងឆ្លោះបញ្ចាំងអំពីច្បាប់ទៅឃើញថានប៊ីលោកអត់ធ្វើខលីហ្វាទាំង4ក៏លោកអត់ធ្វើសាវណ្ណប៊ីរហូតដល់សតវត្សទី3មានន័យថា300ឆ្នាំអត់មានផងហ្នឹងអញ្ចឹងវាគួរណាស់តែយើងបិឈប់វាទៅសម្រាប់អ្នកដែលធ្វើណាពួកវាអត់មានទេផោះតាំងដែលបង្ហាញថាធ្វើនោះយើងនេះយើងគិតថាវាល្អគិតថាវាល្អណាស់ណាប៉ុន្តែបើសិនជាល្អប្រកបជាសាវណ្ណរបស់លោកធ្វើហើយហើយបើគិតពីថាងយើងធ្វើនេះដើម្បីយើងស្រឡាញ់នប៊ីអត់ខុសទេការស្រឡាញ់រសូលល្អណាស់ត្រូវតែស្រឡាញ់ហើយរសូលពួកអ្នកមានគុណប៉ុន្តែបើយើងគិតថាសម្រាប់យើងសម័យនេះ
ឬក៏សម័យមុនយើង100ឆ្នាំមុនឬក៏200ឆ្នាំមុនបើប្រៀបធៀបជាមួយនឹងសាវ័តនប៊ីដោយស្រឡាញ់មិនដល់សាវ័តនប៊ីទេស្រឡាញ់នប៊ីស្រឡាញ់ជាងឆ្ងាយណារហូតដល់អ្នកខ្លះគេថាលះបង់អ្វីអ្វីទាំងអស់ដើម្បីបុព្វហេតុរសូលរបស់អល់ឡោះជាម្ចាស់ជីវិតរហូតដល់ជីវិតក៏ត្រូវតែគិតគូរពីនប៊ីមុនដែរអានេះយើងគិតសាវ័តនប៊ីក្រៅពីក្រុមគ្រួសាររបស់គាត់ហើយជាប្រពន្ធរបស់គាត់ពីនប៊ីបូឡាំងទៅយ៉ាងម៉េចនៅសល់9អ្នកទៀតហើយអ្នកដែលជាទីស្រឡាញ់ជាងគេស្ទីអៃសាហរ៉ាឌីយ៉ាឡោះអានហាក្រោយពីនប៊ីយើងបូឡាំងទៅគាត់រស់នៅគាត់អាយុរហូតដល់ឆ្នាំទី57អញ្ចឹងមានន័យថាក្រោយពីនប៊ីស្លាប់ទៅប្រហែលជា40ឆ្នាំជាងស្ទីអៃសាហនៅមានជីវិតនៅឡើយទេចុះហេតុអីបានជាអ្នកស្រីអប្រមធ្វើបើស្រឡាញ់នប៊ីហើយយើងណាស្រឡាញ់ដល់ប្រពន្ធគាត់មិនអញ្ចឹងចឹងចំណុចនេះក៏មិនបង្ហាញថាយើងប្រកាសជាស្រឡាញ់រ៉ូសូលជាងដែរចឹងនិយាយសរុបសេចក្តីវិញជុំវិញបញ្ហាដែលកំពុងតែផុសផុលនេះថាពាក្យថាស្រឡាញ់អ្នកណាម្នាក់ត្រូវធ្វើតាមអ្នកនឹងទៅហើយស្រឡាញ់អ្នកណាម្នាក់កុំធ្វើឲ្យលើសយើងមើលជន់អរ៉ូប៊ីម្នាក់មានថ្ងៃមួយណាគាត់ថាគាត់មកសួររ៉ូសូលសាឡាមយើងដឹងថាជន់អរ៉ូប៊ីនឹងមានន័យថាយើងថាអ្នកដែលនៅតាមជនបទជនអីគាត់អត់សូវយល់ពីស្ថានភាពសង្គមច្រើនជំនុំច្រើនទេចង់និយាយថាអត់សូវចូលវងគេច្រើនទេភាសាសាមញ្ញគេនិយាយចឹងណាប៉ុន្តែបុគ្គលនេះគឺជាអ្នកដែលនិយាយត្រង់មកហើយអត់សូវមានគេហៅថាអ៊ីស្ទីរ៉មមានន័យថាទន់ភ្លន់សម្ដីសម្ដៅគឺនិយាយត្រង់មកសូម្បីតែនប៊ីយើងមូហាម៉ាត់គាត់ហៅមូហាម៉ាត់ចឹងមកត្រង់ចឹងពេលខ្លះនប៊ីជាអន្តោមកក្បួចចាប់អាកលោះអន្តោជាប់មូហាម៉ាត់សួរបន្តិចសួរនេះសួរនោះអញ្ចឹងមកចង់និយាយថាចរិតរបស់គាត់អញ្ចឹងណាប៉ុន្តែមនុស្សនឹងត្រង់ថ្ងៃមួយក៏សួរនប៊ីយើងមូហាម៉ាត់សាឡាមថាយ៉ារ៉ាស៊ូលឡោះទៅឲ្យមូហាម៉ាត់តើអល់ឡោះដាក់កាតព្វកិច្ចសម្បិះយ៉ាងលើគាត់នេះស្អីខ្លះនប៊ីរៀបរាប់ហ่ะសម្បិះយ៉ាងគឺហ្វារ៉ឌូគឺមានតែ5ទេហ្សូហូតអាសានមង្គ្រិបអ៊ីសាសុបុះតែក៏សួរថាមានអីផ្សេងពីនឹងទៀតទេឬសម្បិះយ៉ាងនប៊ីថាមានតែសុណាត់នប៊ីរៀបរាប់សុណាត់ទៅសួររឿងអីហ្សាកាត់នប៊ីក៏រៀបរាប់ពីរុកុនបន្តមកបន្តពីនឹងសុណាត់ទេរឿងហាជីរឿងបួសរឿងអីទាំងសួរទាំងអស់ដល់តែចប់ហើយគាត់បែរទៅវិញគាត់វិលទៅវិញគាត់ងាកត្រឡប់ទៅវិញគាត់ថាខ្ញុំនឹងមិនធ្វើឲ្យលើសឲ្យខ្វះពីអ្វីដែលមូហាម៉ាត់រៀបរាប់ទេនប៊ីបាននិយាយថាបើនរណាហើយចង់ឃើញអ្នកដែលអះលោសូរកើណាមើលបកគលនេះចង់និយាយថាធ្វើត្រឹមនៅអ្វីដែលនប៊ីធ្វើអះលោសូរកើអញ្ចឹងយើងអាចនិយាយថាបើសិននិយាយធ្វើខុសពីអ្វីដែលនប៊ីប្រើអត់ស្រួលហើយប្រកាសជាអត់ស្រួលហើយពាក្យថាអត់ស្រួលមានតែជួនកាលយើងកាត់គេឲ្យសម្ភារយ៉ាងសហូត4តកាត់លេងតែ3អោសបុះ2សម្ភារយ៉ាងឲ្យចំមកទូថ្ងៃរះបានសម្ភារយ៉ាងតាំងចិត្តធ្វើយ៉ាងនោះអានេះខុសហើយអានេះកាត់ហើយណាដល់ថែមនៅលើឧទាហរណ៍បាញ់មិនអញ្ចឹងអមតែសហូត4កុំថែម6អីមកក្រឹប3កុំថែម4អីប៉ុន្មានគឺប៉ុណ្ណឹងនោះហើយជាអ្វីតាមអ្វីដែលនប៊ីបាននិយាយទៅកាន់ជនអារ៉ាប៊ីនោះនោះហើយជាអាលុសុរកាដូច្នេះជារួមមកវិញសម្រាប់មេរៀនដែលជាការដាស់តឿនសម្រាប់លិននិងមីនៅថ្ងៃនេះទី1យើងមើលអ្វីដែលជាការណែនាំមកដើម្បីសំខាន់សម្រាប់យ៉ាងសំខាន់ណាស់មីតុរឿងសម្រាប់យ៉ាងណាស់ដោយដែលយើងបានរំលឹកគ្នាដដែលសម្រាប់យ៉ាងសំខាន់ណាស់នប៊ីយើងឡើងអ៊ីស្រាអែលមិរាចទៅយកសម្រាប់យ៉ាងរហូតដល់ទៅផ្ទាល់ជាមួយនឹងអល់ឡោះខុសពីអ៊ីបាដាតផ្សេងផ្សេងឡើងទៅយកណាអល់ឡោះបញ្ជាឲ្យយកទៅយកសម្រាប់យ៉ាងអ៊ីបាដាផ្សេងផ្សេងអល់ឡោះវ៉ាហ៊ីមកតាមជីប្រអេនសម្រាប់យ៉ាងមួយអត់ទេយកទៅលើទៅយកអញ្ចឹងមានន័យថាសម្រាប់